សួស្តីពុកម៉ែបងប្អូនថ្ងៃនេះបានចេញអីវ៉ាន់មួយទៀតហើយតុកសំអាងបេងឈើបេងខ្មែរយើងណាបេងសុតហ្មងហើយយើងជាអត់មានប្រើពណ៌ប្រើមេប្រើអីទេកាយ៉ាវសុតសុតបេងសុតបងប្អូនណាអត់មានលីអីទេតែវាបាតណាបាតធូជាងវានេះកែ3ហ្នឹងនិយាយរួមទាំងអស់ហ្មងកដាលនេះមួយសន្លឹកហ្នឹងបងប្អូនណាមួយសន្លឹកបេងដែរ បាទបេងបងប្អូនណាសំបីតែខាងក្នុងបងប្អូនអើយតាណាក៏បេងដែរបេងទាំងអស់មកខាងក្នុងយើងធ្វើភ្លីអញ្ចឹងណានេះខាងក្នុងសំបីជាងក្រោយបងប្អូនមើលបេងទាំងអស់មេនោះក៏បេងដែរណានោះមេហ្នឹងនេះបាទបេងទាំងអស់ បញ្ជាក់ស្លឹកក្រាស់ស្ដាក្រាស់ក្រាស់ពីពីហ៊ុនណាបងប្អូនណាជាងក៏បេងបាតខាងក្នុងនេះក៏បេងជាងក្រោយនេះក៏បេងដែរបងមើលលើងដូចមាសបងប្អូនអើយមាសឡើងថ្លៃហ៎យើងធ្វើមាសដូចមាសទៅហើយលោលក់បានថ្លៃហ្នឹងមកកូនគីអង្គុយក៏បេងដែរបាតលើមួយស្លឹកបងប្អូន នេះជើងក៏បេងស្បែកកដាប់នេះក៏បេងដែរណាខាងនេះខាងក្នុងជាងក៏បេងហើយបាតក៏បេងសំបីតារនុកធួននេះក៏បេងដែរបងប្អូនណានិយាយរួមសុតហ្មងតុកនេះមួយខ្នាត1ម៉ែត្រពីទឹកចម្រោបាន55បងប្អូនណាហើយកម្ពស់2ម៉ែត្របងប្អូន សុត100%ណាសាច់ឈើជាហៀងជាហៀងយើងសាំស្លឹកមួយស្លឹកចឹងអត់មានតពីកណាត់អូខេបាទលើកដាលនេះមុខខ្សែបងប្អូនណាមុខខ្សែហើយបងប្អូនភ្លេចជួយចុច Subscribe និង Like វីដេអូនេះមួយផងបើសិនជាមានការងារថ្មីខ្ញុំនឹងថតចែកជូនបងប្អូនទស្សនាបន្ថែមអរគុណច្រើនវីដេអូមានប៉ុណ្ណឹងទេ។